បាទខ្ញុំមានបញ្ហាសុខភាពដូចជាឬដោកបាតកាពះនិងមងនោមពះពោះវៀនហ្នឹងនិងមងនោមបាទបញ្ហាកាពះហ្នឹងវាចេះឆ្អល់ឆ្អល់ល្ងាចឡើងឆ្អល់លឹមឡើងចិត្តភ្លឺឆ្អល់ធ្វើប្រើវីណាប្រូនេះខ្ញុំប្រើទៅបានធូរប្រហែលជា85%។ បាទជំរាបសួរលោកពូ។ បាទបាទជំរាបសួរមួយបាទ។ បាទលោកពូទីតាំងនេះគេហៅភូមិអីឃុំអីដែរលោកពូ? នៅទីតាំងនេះគេហៅភូមិតាព្រំសង្កាត់ព្រែកឯងខណ្ឌច្បារអំពៅរាជធានីភ្នំពេញ។ បាទលោកពូបាទហ្នឹងហើយលោកពូសម្រាប់បញ្ហាសុខភាពលោកពូបាទពីមុនមកដែលមិនទាន់បានប្រើផលិតផលវីណាប្រូនេះតើលោកពូមានបញ្ហាសុខភាពអ្វីខ្លះលោកពូ? បាទខ្ញុំមានបញ្ហាសុខភាពដូចជាឬដោកបាតកាពះនិងមងនោមពះពោះវៀនហ្នឹងនិងមងនោមបាទវាធ្វើទុក3ប្រភេទហ្នឹងរួមគ្នា។ បញ្ហាกับបញ្ហាកាពះពោះវៀនលោកពូធ្វើទុកចេះតែមិនដែរលោកពូ? បញ្ហាកាពះហ្នឹងវាចេះឆ្អល់ឆ្អល់ល្ងាចឡើងឆ្អល់លឹមឡើងចិត្តភ្លឺឆ្អល់ធ្វើទុកដូចពលអីចឹងល្ងាប់ល្ងើល្ងាប់ល្ងើធ្វើទុកពេញខ្លួន។ បាទលោកពូ។ ហូបអីក៏ពិបាកហូបអត់ហូបអត់ចង់ចូលហើយអាទ្រូងចេះចុកណែនទ្រូងនឹងចេះភើអឺអឺអឺ បញ្ហាតម្រងដូកនោមអីមិនដែរលោកពូ? នងនោមវាពីមុនមកតនហូបវីណាវត្តអាវីណាប្រូហ្នឹងវាចេះតែនោមញឹក។ នោមញឹកលោកពូណា? បាទនោមញឹកហើយឈឺតងផ្ងាស់នឹងហើយពេទ្យគេទៅកោមើលគេថាយើងនឹងវាក្រិនអារ៉ែងកពេញពោះស្តាតនិងក្រាស់និងសតបប្លោកនោម ចុះសម្រាប់បញ្ហារឹសដូងបាតដែរលោកពូ? ឬបញ្ហារោគបាតធ្វើទុកដែរបត់ជើងឯងពិបាកណាស់ដូចវាមួកដូចគ្រាប់អញដូចសាយចឹងមិនរបត់បករឹងជុះមកដងយូរណាស់បងបានចេញហ្នឹង។ ពីលោកពូប្រើផលិតផលបាទជាមួយ Vina Pro នេះតើសម្រាប់បញ្ហាសុខភាពលោកពូធូរបានប្រមាណភាគរយដែរលោកពូ? បាទសម្រាប់ប្រើវីណាប្រូនេះខ្ញុំប្រើទៅបានធូរប្រហែលជា85%អូផ្ញើដល់បងប្អូនពុកម៉ែទាំងអស់ទូទាំងប្រទេសបាទដែលមានរោគអាការៈដូចខ្ញុំនេះសូមប្រើវីណាប្រូនេះមិនខុសទេបាទពិតជាអឺប្រើទៅវាមានជាបាទៅល្អ។